ជាកិច្ចចាប់ផ្ដើមកញ្ញាស្រីលក្ខណានឹងជូនតាមរឿងព័ត៌មានសំខាន់ប្រធានាធិបតីអាមេរិកលោក Donald Trump លុបចោលជំនួបជាមួយនឹងលោក Putin លោក Odeka និងលោក Trump នឹងជួបគ្នាក្រៅកិច្ចប្រជុំ G20 គណៈទំនាក់ទំនងរវាងប្រទេសទាំងពីរនៅមានភាពតានតឹងនៅឡើយអតីតមេធាវីផ្ទាល់ខ្លួនរបស់លោក Trump ទទួលទោសថ្មីពីបទចោទប្រកាន់ថ្មីមួយទៀតនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីធនាគារពិភពលោកព្យាករណ៍ថាសេដ្ឋកិច្ចកម្ពុជានឹងកើនឡើង 7.1% តែមានហានិភ័យខ្ពស់ក្រោយការបាត់បង់ EBA ក្រសួងការងារកម្ពុជាប្រកាសឲ្យសហជីពដែលរងបណ្ដឹងផ្ដល់របាយការណ៍ដើម្បីដោះស្រាយបញ្ចប់បណ្ដឹងទាំងនោះហើយនឹងសេចក្តីរាយការណ៍អំពីអាល្លឺម៉ង់ផ្ដល់កម្ចីដំបូងបង្អស់ដល់កម្ពុជាដើម្បីពង្រីកបណ្ដាញចែកចាយធម្មពលតាមទីជនបទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយកញ្ញាស្រីលក្ខណាចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump កាលពីថ្ងៃប្រហ័សបានលុបចោលកិច្ចប្រជុំដែលបានក្រុងធ្វើចំនួន2ម៉ោងជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដើម្បីឆ្លើយតបទៅកាន់រុស្ស៊ីដែលបានរឹបអូសនាវាទីហ៊ានរបស់អ៊ុយក្រែននៅក្នុងតំបន់សមុទ្រខ្មៅខណៈពេលដែលលោកបានចាក់ចេញពីរដ្ឋធានី Washington ទៅកាន់ទីក្រុង Buenos Aires និងដើម្បីចូលរួមកិច្ចប្រជុំកម្ពុជា G20 នៅចុងសប្តាហ៍នេះដែលនឹងមានការចូលរួមដោយមេដឹកនាំក្រុមប្រទេសដែលមានសេដ្ឋកិច្ចនាំមុខក្នុងពិភពលោកលោក Trump បានសរសេរនៅក្នុងសារ Twitter ថាដោយសារតែរុស្ស៊ីមិនទាន់ប្រគល់នាវានិងពលទាហានជើងទឹកដល់អ៊ុយក្រែនវិញខ្ញុំសម្រេចចិត្តថាខ្ញុំនឹងលុបចោលជំនួបជាមួយនឹងរុស្ស៊ីដែលក្រុងនឹងធ្វើឡើងនៅក្នុងប្រទេសអាសង់ទីនលោក Trump បានបន្ថែមថាខ្ញុំសង្ឃឹមថានឹងមានកិច្ចប្រជុំកម្ពុជាដ៏មានន័យមួយនៅពេលដែលបញ្ហានេះត្រូវបានដោះស្រាយរួចរាល់លោក Trump បានបង្ហោះសារ Twitter អំពីការលុបចោលកិច្ចពិភាក្សាជាមួយនឹងលោក Putin មិនយូរប៉ុន្មានបន្ទាប់ពីលោកបានប្រាប់ទៅកាន់អ្នកសារព័ត៌មាននៅសេតវិមានថាកិច្ចប្រជុំនេះនឹងបន្តធ្វើឡើងដោយការគ្រោងទុកពេលនោះលោកបានថ្លែងថាខ្ញុំប្រហែលនឹងជួបជាមួយនឹងលោកប្រធានាធិបតី Putin ខ្ញុំចង់ឲ្យវាកើតមានឡើងខ្ញុំគិតថាវាគឺជាពេលវេលាដ៏ល្អមួយដើម្បីធ្វើកិច្ចប្រជុំនេះទីភ្នាក់ងារព័ត៌មានរុស្ស៊ីបានរាយការណ៍ថារដ្ឋាភិបាលរុស្ស៊ីមិនទាន់បានដឹងអំពីការសម្រេចចិត្តលុបចោលជំនួបនេះនៅឡើយទេប៉ុន្តែស្ថានទូតរុស្ស៊ីនៅក្នុងរដ្ឋធានី Washington បានថ្លែងថាប្រសិនបើលោក Trump និងលោក Putin មិនមានជំនួបអ្វីទេនោះលោក Putin នឹងសល់ពេលប្រមាណម៉ោងដើម្បីរៀបចំកិច្ចប្រជុំផ្សេងទៀតដែលមានប្រយោជន៍ប្រធានាធិបតីទួរគីលោក Recep Tayyip Erdogan នឹងជួបជាមួយសមាភិកអាមេរិករបស់លោកគឺលោកប្រធានាធិបតី Donald Trump នៅក្រៅកិច្ចប្រជុំកម្ពុជា G20 នៅក្នុងទីក្រុង Buenos Aires ប្រទេសអាសង់ទីនលោក Erdogan បានលើកឡើងពីការគាំទ្ររបស់អាមេរិកក្នុងការដាក់បញ្ហាកងជីវពលឃឺរបស់សេរីជាបញ្ហាសំខាន់បំផុតនៅក្នុងរបៀបវារៈរបស់ពួកគេលោក Erdogan ដែលបានថ្លែងនៅមុនពេលលោកចាក់ចេញទៅកាន់ទីក្រុង Buenos Aires បានថ្លែងថាកិច្ចពិភាក្សាដែលបានគ្រោងទុកនោះនឹងពិភាក្សាទៅលើបញ្ហាដែលលោកបានលើកឡើងនៅពេលដែលលោកនិយាយតាមទូរស័ព្ទជាមួយនឹងលោក Trump កាលពីថ្ងៃពុធភាពតានតឹងដែលបានបន្តកើតមានឡើងរវាងអ៊ុយក្រែននិងរុស្ស៊ីគឺជាមូលហេតុដែលធ្វើឲ្យឈានដល់ការពិភាក្សាតាមទូរស័ព្ទនេះសេតវិមានបានឲ្យដឹងថាពួកគេបានយល់ព្រមជួបជាមួយគ្នាម្ដងទៀតពេលដែលពួកគេទៅប្រជុំនៅឯកិច្ចប្រជុំកម្ពុជា G20 ដើម្បីពិភាក្សាអំពីបញ្ហានេះនិងបញ្ហាសំខាន់ដទៃទៀតជាលក្ខណៈទ្វេភាគីលោក Trump និងលោក Erdogan បានចាប់ផ្ដើមធ្វើការជាមួយគ្នាជាថ្មីទៅលើវិបត្តិជាច្រើននៅក្នុងតំបន់របស់ទួរគីប៉ុន្មានខែបន្ទាប់ពីមានភាពតានតឹងផ្នែកការទូតរវាងគ្នាលោក Michael Cohen អតីតមេធាវីផ្ទាល់ខ្លួនរបស់លោកប្រធានាធិបតី Donald Trump បានទទួលទោសកាលពីថ្ងៃប្រហ័សចំពោះបទចោទប្រកាន់ថ្មីមួយទៀតដែលបាននិយាយកុហកនៅចំពោះមុខរដ្ឋសភាអំពីអចលនទ្រព្យនៅរុស្ស៊ីមួយកន្លែងដែលលោក Trump ចង់ទៅអភិវឌ្ឍនៅក្នុងអំឡុងពេលលោកធ្វើយុទ្ធនាការប្រកួតប្រជែងតំណែងប្រធានាធិបតីរបស់លោកបទចោទប្រកាន់នេះត្រូវបានប្តឹងដោយទីប្រឹក្សាពិសេសគឺលោក Robert Mueller ដែលជាអ្នកដឹកនាំការស៊ើបអង្កេតអំពីការចូលលូកដៃរបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតរបស់អាមេរិកកាលពីឆ្នាំ2016លោក Cohen ដែលធ្លាប់ទទួលទោសពីបទបំពានច្បាប់ហិរញ្ញវត្ថុរបស់យុទ្ធនាការ បានបញ្ជាឲ្យសាងសង់អគារ Trump នៅក្នុងទីក្រុង Moscow លោកបានសារភាពចំពោះចៅក្រមសហព័ន្ធនៅក្នុងទីក្រុង New York ថាលោកបាននិយាយកុហកអំពីពេលវេលាចរចាហើយនឹងព័ត៌មានដទៃទៀតដើម្បីឲ្យស្របទៅតាមសារនយោបាយរបស់លោក Trump និងដើម្បីបង្ហាញពីភក្តីភាពទៅកាន់បុគ្គលនោះដែលលោកចង់សម្ដៅទៅលើលោក Trump ក្នុងចំណោមរឿងដែលលោក Cohen បានកុហកទៅកាន់គណៈកម្មាធិការស៊ើបអង្កេតរបស់ព្រឹទ្ធសភាកាលពីឆ្នាំ2017នោះគឺការពិភាក្សាថាគម្រោងនោះនឹងបញ្ចប់ត្រឹមខែមករាឆ្នាំ2016ប៉ុន្តែគម្រោងបានបន្តរហូតដល់ខែមិថុនាឆ្នាំ2016ក្រុមហ៊ុន G4S ដែលជាក្រុមហ៊ុនសន្តិសុខជាប់កងត្រារបស់អង់គ្លេសបានឲ្យដឹងថាបុគ្គលិកចំនួន5នាក់របស់ខ្លួនរួមបញ្ចូលទាំងជនជាតិអង់គ្លេសមួយរូបផងដែរត្រូវបានសម្លាប់ហើយ32នាក់ទៀតបានរងរបួសនៅក្នុងការវាយប្រហាររំលងអធ្រាត្រមួយដោយកាំភ្លើងនិងគ្រាប់បែកនៅឯបរិវេណមួយរបស់ខ្លួនក្នុងទីក្រុងកាប៊ុលប្រទេសអាហ្វហ្គានីស្ថានក្រុមហ៊ុននេះបានថ្លែងការពីថ្ងៃប្រហ័សថាបុគ្គលិក5នាក់បានរងរបួសធ្ងន់ក្រមមន្ត្រីអាហ្វហ្គានីស្ថានបានបញ្ជាក់អំពីការវាយប្រហារនៅក្នុងអគារក្នុងទីក្រុងកាប៊ុលដែលមានការការពារយ៉ាងតឹងតែងនោះថាបានសម្លាប់មនុស្សសរុប10នាក់ហើយជាច្រើនអ្នកទៀតបានរងរបួសលោក Charlie Burbridge នាយកគ្រប់គ្រងក្រុមហ៊ុននេះថ្លែងថាយើងបដិញ្ញាធ្វើទៅតាមទួនាទីសន្តិសុខរបស់ខ្លួនក្នុងការគាំទ្រពលរដ្ឋអាហ្វហ្គានីស្ថានហើយយើងបដិញ្ញាថាឧបទ្វហេតុនានាដូចជាឧបទ្វហេតុនេះជាដើមនឹងមិនអាចរារាំងកិច្ចការសំខាន់ដែលសហគមន៍អន្តរជាតិកំពុងធ្វើនេះបាននោះទេពួកតាលីបង់បានអះអាងទទួលខុសត្រូវទៅលើការវាយប្រហារអត្តឃាតនេះដោយថ្លែងថាជាអ្នកវាយប្រហារទៅលើកងកម្លាំងអាហ្វហ្គានីស្ថាននិងកងកម្លាំងកាន់កាប់ដោយពួកបរទេសនៅក្នុងបរិវេណនោះឥណ្ឌូនេស៊ីបានឲ្យដឹងថាខ្លួនទំនងមិនអាចសម្រេចបាននៅគោលដៅធម្មពលកើតឡើងវិញតែខ្លួនបានកំណត់ឡើងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះទេការលើកឡើងនេះបានបណ្ដាលឲ្យក្រុមអ្នករិះគន់ធ្វើការអំពាវនាវឲ្យមានការផ្លាស់ប្ដូរនៅក្នុងគោលនយោបាយរដ្ឋាភិបាលនៅក្នុងវេទិកាធម្មពលស្អាតរបស់ឥណ្ឌូនេស៊ីនៅក្នុងទីក្រុងហ្សាកាតានាពេលថ្មីនេះរដ្ឋមន្ត្រីក្រសួងធម្មពលនិងធនធានរ៉ែរបស់ឥណ្ឌូនេស៊ីលោក Ignatius Jonan បានថ្លែងថាលោកមានទូតធិនិយមថាឥណ្ឌូនេស៊ីអាចនឹងសម្រេចបានគោលដៅរបស់ខ្លួនតែចង់ប្រើប្រាស់ធម្មពលកើតឡើងវិញដូចជាធម្មពលព្រះអាទិត្យនិងខ្យល់បានឲ្យបាន 23% ត្រឹមឆ្នាំ2025លោក Jonan ថ្លែងក្នុងសម្ដីដើមថាខ្ញុំមានការព្រួយបារម្ភថាយើងមិនអាចសម្រេចបាន 23% នោះទេយើងប្រហែលជាព្យាយាមសម្រេចឲ្យបាន 20%ក្រោយការព្រមានរបស់សហភាពអឺរ៉ុបដល់រដ្ឋាភិបាលកម្ពុជាអំពីការបាត់បង់ឋានៈអនុគ្រោះពន្ធកាលពីខែមុននោះធនាគារពិភពលោកបានបន្តព្រមានកម្ពុជាថាហានិភ័យនឹងអាចកើតមានឡើងទៅលើកំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះប្រសិនបើមានការដកប្រព័ន្ធអនុគ្រោះពន្ធលើទំនិញនាំចេញសម្រាប់កម្ពុជាអ្នកនាំចេញសម្លៀកបំពាក់ពីកម្ពុជាក៏បានបង្ហាញការបារម្ភរបស់ខ្លួនថាការបាត់បង់ឋានៈអនុគ្រោះពន្ធនេះអាចនឹងធ្វើឲ្យមានផលប៉ះពាល់អវិជ្ជមានយូរអង្វែងទៅលើឧស្សាហកម្មកាត់ដេរដែលកំពុងផ្ដល់ការងារដល់ប្រជារាស្ត្រខ្មែរយ៉ាងហោចណាស់70,000នាក់នៅទូទាំងប្រទេសលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅធនាគារពិភពលោកនៅសប្តាហ៍នេះបានព្យាករណ៍ថាសន្ទុះសេដ្ឋកិច្ចកម្ពុជានឹងនៅតែបន្តកើនឡើងដល់ 7.1% ក្នុងឆ្នាំ2018នេះទោះបីជាសេដ្ឋកិច្ចពិភពលោកមានបញ្ហាប្រឈមក៏ដោយតែធនាគារនេះក៏បានព្រមានកម្ពុជាផងដែរពីផលប៉ះពាល់ដែលអាចកើតមានឡើងនៅពេលមានការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធលើការនាំចេញទំនិញរបស់ខ្លួនទៅកាន់ទីផ្សារសំខាន់ៗក្នុងនោះមានសហភាពអឺរ៉ុបធនាគារពិភពលោកបានឲ្យដឹងកាលពីថ្ងៃពុធថាស្របពេលដែលសេដ្ឋកិច្ចពិភពលោកត្រូវបានគេព្យាករណ៍ថានឹងនៅតែបន្តបន្ថយល្បឿននិងមានហានិភ័យកើនឡើងនោះអត្រាកំណើនសេដ្ឋកិច្ចកម្ពុជាត្រូវបានគេព្យាករណ៍ថានឹងកើនឡើងបន្តិចបន្តួចខ្ពស់ជាងឆ្នាំកន្លងទៅគឺកើនឡើងដល់ 7.1% នៅក្នុងឆ្នាំ2018ដែលកំណើននេះនាំមុខដោយការប្រើប្រាស់ទំនិញក្នុងស្រុកនិងការនាំចេញធនាគារពិភពលោកដែលមានទិសនៈការកណ្ដាលនៅសហរដ្ឋអាមេរិកបានលើកឡើងថាបន្ទាប់ពីមានការងើបឡើងវិញបន្តិចម្ដងនៃសេដ្ឋកិច្ចនៅឆមាសទី2ក្នុងឆ្នាំ2017មកការនាំចេញរបស់កម្ពុជាបានកើនឡើងយ៉ាងរហ័សដោយមួយភាគធំគឺតម្រូវការដ៏ច្រើននៅក្នុងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក៏ប៉ុន្តែកម្ពុជានឹងប្រឈមនឹងហានិភ័យជាច្រើនក្នុងពេលកំណើនសេដ្ឋកិច្ចនៅត្រូវបានគេមើលឃើញថាបន្តមានភាពរឹងប៉ឹងធនាគារពិភពលោកបានរសេរក្នុងសេចក្តីប្រកាសរបស់ខ្លួនដែលចេញផ្សាយកាលពីថ្ងៃពុធតាមន័យដើមថា ហានិភ័យនានានៅក្នុងវិស័យហិរញ្ញវត្ថុបន្តកើនឡើងវានឹងពាក់ព័ន្ធច្រើនទៅលើវិស័យសំណង់និងអចលនទ្រព្យហានិភ័យពីមជ្ឈដ្ឋានខាងក្រៅរួមមានសក្តានុពលនៃការដកប្រព័ន្ធអនុគ្រោះពន្ធលើទំនិញនាំចេញសម្រាប់កម្ពុជានិងផលប៉ះពាល់ដែលមិនអាចព្យាករណ៍ទុកបានដែលកើតចេញពីចំនួនពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនការថ្លែងបញ្ជាក់ជាថ្មីរបស់ធនាគារពិភពលោកអំពីហានិភ័យដែលអាចកើតចេញពីការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធនេះកើតមានឡើងបន្ទាប់ពីសហភាពអឺរ៉ុបដែលកាលពីដើមខែតុលាបានជូនដំណឹងទៅរដ្ឋាភិបាលកម្ពុជាថាប្រទេសកម្ពុជានឹងបាត់បង់ឋានៈអនុគ្រោះពន្ធសម្រាប់នាំទំនិញចូលទីផ្សាររបស់សហគមន៍អឺរ៉ុបដែលជាទីផ្សារដ៏ធំជាងគេបំផុតនៅលើពិភពលោកដោយសារតែការរំលោភសិទ្ធិមនុស្សឋានៈអនុគ្រោះពន្ធត្រូវបានផ្ដល់ជូនកម្ពុជាតាមកម្មវិធីពាណិជ្ជកម្មគ្រប់មុខទំនិញទាំងអស់លើកលែងតែសភាវុធឬ EBAមានប្រតិកម្មជាច្រើនពីតកែរោងចក្រនិងអ្នកការពារសិទ្ធិកម្មករដោយខាងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាកបានទទូចសុំឲ្យសហគមន៍អឺរ៉ុបកុំដាក់ទណ្ឌកម្មណាមួយមកលើប្រទេសកម្ពុជាដែលពួកគេអះអាងថានឹងធ្វើឲ្យមានផលប៉ះពាល់អវិជ្ជមានយូរអង្វែងមកលើឧស្សាហកម្មកាត់ដេរដែលកំពុងផ្ដល់ការងារដល់ប្រជារាស្ត្រខ្មែរយ៉ាងហោចណាស់ 70,000 នាក់នៅទូទាំងប្រទេសយោងតាមរបាយការណ៍បច្ចុប្បន្នភាពសេដ្ឋកិច្ចកម្ពុជារបស់ធនាគារពិភពលោកដែលចេញផ្សាយកាលពីថ្ងៃទី28ខែវិច្ឆិកាបានបញ្ជាក់ដឹងទៀតថាកម្ពុជាក៏ស្ថិតក្នុងចំណោមប្រទេសមួយចំនួនតូចក្នុងតំបន់អាស៊ីបូព៌ាដែលគេរំពឹងថានឹងមានកំណើនសេដ្ឋកិច្ចប្រសើរតិចតួចធនាគារពិភពលោកបានបន្តឲ្យដឹងថាស្របពេលដែលទស្សនវិស័យវែងឆ្ងាយនៅតែមានភាពវិជ្ជមានកម្ពុជាចាំបាច់ត្រូវអភិវឌ្ឍលើធនធានរូបវ័ន្តនិងធនធានមនុស្សរបស់ខ្លួនដើម្បីទទួលបានចំណាត់ថ្នាក់ជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ជាងមុនក្នុងរយៈពេលវែងអ្នកស្រី Guna Dobraja ប្រធានគ្រប់គ្រងធនាគារពិភពលោកប្រចាំកម្ពុជាត្រូវបានស្រង់ប្រសាសន៍តាមន័យដើមថាដើម្បីសម្រេចបានគោលបំណងរបស់ខ្លួនក្នុងការទទួលបានចំណាត់ថ្នាក់ជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់កម្រិតមធ្យមកម្ពុជាចាំបាច់ត្រូវបង្កើនការវិនិយោគរបស់ខ្លួនទៅលើផ្នែកធនធានមនុស្សនិងហេដ្ឋារចនាសម្ព័ន្ធនិងធ្វើការកែតម្រង់នានាដែលគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចលើគ្រប់វិស័យនិងប្រកបដោយចីរភាពការគៀកោប្រាក់សន្សំក្នុងស្រុកឲ្យបានច្រើនដើម្បីយកទៅបង្កើនការវិនិយោគគឺជាកត្តាសំខាន់ក្នុងការឈានទៅដល់គោលដៅមួយដោយបណ្ដាប្រទេសមានសេដ្ឋកិច្ចល្អជាងគេនៅអាស៊ីសម្រាប់បានអ្នកនាំពាក្យរដ្ឋាភិបាលខ្មែរលោកផៃស៊ីផានប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាការកើនឡើងប្រាក់ចំណូលប្រចាំឆ្នាំរបស់ពលរដ្ឋខ្មែរបានឈានដល់កម្រិតមួយដែលមិនអនុញ្ញាតឲ្យកម្ពុជាទទួលបានការអនុគ្រោះពន្ធទេយ៉ាងណាក៏ដោយលោកបានឲ្យដឹងទៀតថារដ្ឋាភិបាលនៅតែបន្តពិភាក្សាជាមួយសហគមន៍អឺរ៉ុបនៅឡើយទាក់ទិនឋានៈអនុគ្រោះពន្ធដដែលនេះក៏ប៉ុន្តែមិនទាន់មានលទ្ធផលជាដុំកំភួននៅឡើយទេរដ្ឋាភិបាលនេះតែមានបំណងតែជជែកគ្នានៅក្នុងវិលនឹងហើយប្រព័ន្ធ EPA ហ្នឹងវាមានជើងកញ្ចប់ណាហើយចឹងដូច្នេះឥឡូវនេះយើងអត់បានមានលទ្ធផលអ្វីដែលជួបបានបាទរបាយការណ៍ដដែលរបស់ធនាគារពិភពលោកស្ដីពីបច្ចុប្បន្នភាពសេដ្ឋកិច្ចកម្ពុជាក៏បានស្នើសុំឲ្យតបភ្ជាប់ភាពខ្វះខាតនៃហេដ្ឋារចនាសម្ព័ន្ធដើម្បីស្រូបយកវិនិយោគទុនផ្ទាល់ពីបរទេសលើផ្នែកផលិតកម្មនិងការកែច្នៃកសិកម្មដែលកំពុងតែកើនឡើងព្រមទាំងការកែលម្អជាបន្តបន្ទាប់លើបរិយាកាសអាជីវកម្មរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOAលោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិក khmai.voanews.com បន្ទាប់ពីការប្រកាសផ្ទួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យមានការដោះស្រាយការប្តឹងផ្តល់ប្រឆាំងនឹងថ្នាក់ដឹកនាំសហជីពមួយចំនួននៅប្រទេសកម្ពុជានោះក្រសួងការងារបានជូនដំណឹងភ្លាមដល់មេដឹកនាំសហជីពដែលរងការប្តឹងផ្តល់ឲ្យផ្ដល់របាយការណ៍អំពីសំណុំរឿងរបស់ពួកគេទៅក្រសួងអ្នកការពារសិទ្ធិកម្មករយល់ថាការវិវត្តនេះមានទំនាក់ទំនងជាមួយនឹងឋានៈអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបដែលបានប្រកាសទុកពេលឲ្យកម្ពុជា12ខែដើម្បីស្ដារឡើងវិញនូវការគោរពសិទ្ធិមនុស្សរួមទាំងសិទ្ធិជាមូលដ្ឋានផ្សេងទៀតប្រសិនបើប្រទេសនេះមិនចង់បាត់បង់ការនាំចេញទំនិញដោយឥតជាប់ពន្ធនោះលោកហុលរស្មីនៃ VOAជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅក្រសួងការងារកម្ពុជានៅថ្ងៃប្រហ័សនេះបានស្នើដល់ក្រុមមេដឹកនាំសហជីពដែលរងការប្តឹងផ្តល់នៅតុលាការឲ្យផ្តល់របាយការណ៍អំពីសំណុំរឿងរបស់ពួកគេមកក្រសួងដើម្បីជាទុនសម្រាប់ឲ្យក្រសួងធ្វើការសហការជាមួយស្ថាប័នតុលាការក្នុងការបញ្ចប់សំណុំរឿងទាំងនោះនេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការងារដែល VOA ទទួលបាន សេចក្តីជូនដំណឹងរបស់ក្រសួងកាងារធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យតុលាការកម្ពុជាបិទបញ្ចប់រឿងក្តីប្រឆាំងនឹងតំណាងសហជីពនានានៅត្រឹមចុងឆ្នាំ2018ដើម្បីឲ្យលំហសេរីភាពនៃការបំពេញការងារសម្រាប់សហជីពបានពេញលេញសេចក្តីជូនដំណឹងរបស់ក្រសួងកាងារចុះនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2018នេះបានសរសេរក្នុងន័យដើមថាយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាក្នុងពិធីសំណេះសំណាលជាមួយបងប្អូនកម្មករនិយោជិតកាលពីថ្ងៃទី7និងថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមជម្រាបជូនអង្គការវិជ្ជាជីវៈជាពិសេសថ្នាក់ដឹកនាំសហជីពទាំងអស់ដែលកំពុងមានករណីបណ្ដឹងនៅតុលាការឲ្យបានជ្រាបថាដើម្បីសហការជាមួយក្រសួងយុតិធម៌ក្នុងការផ្ដល់សេវាកម្មផ្នែកច្បាប់នៅក្នុងដំណើរការនីតិវិធីតុលាការសម្ដៅឈានទៅដល់ការពន្លឿននិងបញ្ចប់សំណុំរឿងឲ្យបានឆាប់រហ័សស្របតាមបទបញ្ញត្តិជាធរមានសូមអង្គការវិជ្ជាជីវៈជាពិសេសថ្នាក់ដឹកនាំសហជីពផ្ដល់របាយការណ៍អំពីសំណុំរឿងរបស់ខ្លួនមកក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យបានមុនថ្ងៃទី10ខែធ្នូឆ្នាំ2018កាលពីថ្ងៃពុធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកទឹកចិត្តឲ្យសហជីពទាំងអស់ដែលកំពុងមានវិវាទនៅតុលាការត្រូវបញ្ជូនសំណើទៅកាន់រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីឲ្យមានការដោះស្រាយបញ្ចប់នាចុងឆ្នាំ2018នេះលោកហ៊ុនសែនក៏បានបញ្ជាឲ្យក្រសួងការងារធ្វើការជាមួយក្រសួងយុតិធធម៌ដើម្បីក្រសួងយុតិធធម៌ធ្វើការបន្តជាមួយតុលាការក្នុងការបញ្ចប់សំណុំរឿងទាំងនោះកុំឲ្យឈានចូលដល់ឆ្នាំ2019លោកអាត់ធុនប្រធានសហភាពការងារកម្ពុជាដែលរងការប្តឹងផ្តល់នៅតុលាការជាច្រើនបណ្តឹងនោះយល់ថាការប្រកាសរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងការជូនដំណឹងរបស់ក្រសួងការងារគឺមានភាពស៊ីសង្វាក់គ្នាដែលបង្ហាញពីសញ្ញាណវិជ្ជមានឈានដល់ការបញ្ចប់រឿងក្តីរបស់លោកនិងមេដឹកនាំសហជីពដទៃទៀតលោកសង្ឃឹមថាក្រសួងការងារនិងក្រសួងយុតិធម៌នឹងបង្កើនការខិតខំពិនិត្យលើសំណុំរឿងរបស់ក្រុមមេដឹកនាំសហជីពដើម្បីបញ្ចប់រាល់សំណុំរឿងទាំងអស់នោះបើសិនជាក្រសួងការងារនិងក្រសួងយុតិធម៌បណ្ដៃដុតជើងធ្វើការងារហ្នឹងរឿងការងារប្រហែលអាចចប់នៅក្នុងឆ្នាំនេះបានច្រើនហើយអាសេសសល់អាចនៅឆ្នាំក្រោយបានទៀតទេណាប៉ុន្តែអ្វីដែលខ្ញុំចង់ចប់ឲ្យបានលឿនដែរក្នុងរឿងហ្នឹងបើសិនជាអាចក្រសួងធ្វើបានចប់ឆ្នាំហ្នឹងខ្ញុំគិតថាវាជារឿងល្អមួយសម្រាប់ការសហជីពផងដែរបងមេដឹកនាំសហជីពរូបនេះបានឲ្យដឹងទៀតថាការព្យាយាមរបស់រដ្ឋាភិបាលកម្ពុជាបញ្ចប់សំណុំរឿងទាំងឡាយរបស់ក្រុមថ្នាក់ដឹកនាំសហជីពនៅតុលាការក៏បានបង្ហាញការវិវត្តមួយរបស់រដ្ឋាភិបាលកម្ពុជាដែលទំនងជាចង់រក្សាទុកនៅឋានៈអនុគ្រោះពន្ធរបស់សហគមន៍អឺរ៉ុបតែនោះវាអាចបង្ហាញទៅសហគមន៍អឺរ៉ុបថាមានការវិវត្តនៅក្នុងសហគមន៍អឺរ៉ុបក៏បានបញ្ជាក់ដែរកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងការពង្រឹងលក្ខខណ្ឌការងារនេះឯងកាលពីដើមខែតុលាសហភាពអឺរ៉ុបបានជូនដំណឹងទៅរដ្ឋាភិបាលកម្ពុជាថាប្រទេសកម្ពុជានឹងបាត់បង់ឋានៈអនុគ្រោះពន្ធសម្រាប់ការនាំទំនិញចូលទីផ្សាររបស់សហគមន៍អឺរ៉ុបដោយសារតែការរំលោភសិទ្ធិមនុស្សលោកខុនតារ៉ូមន្ត្រីសម្របសម្រួលការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់ប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាការប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការដោះស្រាយសំណុំរឿងរបស់ក្រុមថ្នាក់ដឹកនាំសហជីពនៅតុលាការនេះផ្សារភ្ជាប់នឹងការរក្សាឲ្យបាននៅកម្មវិធីពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបដែលគេស្គាល់ថាគ្រប់មុខទំនិញទាំងអស់លើកលែងតែសភាវុធឬហៅថា EBA វាផ្សារភ្ជាប់ទៅនឹងចំណុចមួយនឹងដែរពីព្រោះថាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសហភាពអឺរ៉ុបក៏ដូចជាដំណោះស្រាយដែលចេញដោយសភាក្រុមសហភាពអឺរ៉ុបនឹងគឺនិយាយច្បាស់តាក់ទងទៅនឹងចំណុចទី1នៅក្នុងដំណោះស្រាយផ្សេងទៀតដែលសហភាពអឺរ៉ុបចង់មកឃើញនឹងគឺតាក់ទងទៅនឹងតាក់ទងសិទ្ធិមនុស្សហើយនឹងផ្សារភ្ជាប់ជាមួយនឹងលក្ខខណ្ឌការងារសិទ្ធិការងាររបស់កម្មករនិយោជិតនឹងក្រុមមេដឹកនាំសហជីពមួយចំនួនរួមមានលោកវុនពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា IDEA និងលោកប៉ៅស៊ីណាប្រធានសហភាពចលនាកម្មករកម្ពុជាបានដឹងថាកំពុងរៀបចំរបាយការណ៍ស្ដីអំពីសំណុំរឿងនៅតុលាការទៅក្រសួងការងារចំណែកលោកអាត់ធុនបានដឹងថាលោកបានដាក់សំណើដោះស្រាយសំណុំរឿងរបស់ក្រុមមេដឹកនាំសហជីពតាមក្រសួងការងារទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងពីមុនពិធីបុណ្យអុំទូកលោកថាសហជីពលោកមានករណីប្តឹងផ្តល់ជិត100ករណីដែលការប្តឹងផ្តល់ទាំងនោះធ្វើឡើងដោយក្រុមហ៊ុនចំនួន50សហភាពអឺរ៉ុបបានសម្រេចទុកពេល12ខែឲ្យកម្ពុជាស្ដារស្ថានភាពប្រជាធិបតេយ្យឡើងវិញ មុន នឹង សម្រេច ដក ពន្ធអនុគ្រោះ ដែល នឹង មិន ឲ្យ កម្ពុជា ជាប់ ពន្ធ ក្នុង ទឹក ប្រាក់ ជាង 600 លាន ដុល្លារ ក្នុង មួយ ឆ្នាំ មួយ ឆ្នាំ រាយការណ៍ពី រាជធានី ភ្នំពេញ ខ្ញុំ ហុល រស្មី VOA កម្ពុជា ដែល គេ ដឹង ថា នៅ បន្ត ពឹង ផ្អែក លើ ការ ផ្គត់ផ្គង់ អគ្គិសនី ពី ប្រទេស ក្បែរ ខាង នោះ បាន ទទួល ការ សម្រេច ផ្ដល់ ប្រាក់ កម្ចី ចំនួន 30 លាន អឺរ៉ូ ពី រដ្ឋាភិបាល ប្រទេស អាល្លឺម៉ង់ ដើម្បី ធ្វើ ឲ្យ ប្រសើរ ឡើង នៅ ប្រព័ន្ធ ផ្គត់ផ្គង់ ធម្មពល អគ្គិសនី តាម ទី ជនបទមន្ត្រីនាំពាក្យរដ្ឋាភិបាលខ្មែរស្វាគមន៍ចំពោះប្រាក់កម្ចីរបស់ប្រទេសអាល្លឺម៉ង់លោកហុល រស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលប្រទេសអាល្លឺម៉ង់បានសម្រេចផ្ដល់ប្រាក់កម្ចីចំនួន30លានអឺរ៉ូឬប្រមាណជា34លានដុល្លារអាមេរិកដើម្បីអនុវត្តគម្រោងទំនើបកម្មនៃប្រព័ន្ធចែកចាយធម្មពលតាមទីជនបទក្នុងប្រទេសកម្ពុជានេះបញ្ជាក់តាមសេចក្តីប្រកាសរបស់ស្ថានទូតអាល្លឺម៉ង់ប្រចាំកម្ពុជាដែល VOA ទទួលបាននៅថ្ងៃប្រហ័សនេះគឺជាប្រាក់កម្ចីដំបូងបង្អស់របស់ប្រទេសអាល្លឺម៉ង់សម្រាប់ប្រទេសកម្ពុជាដែលត្រូវការបង្កើនលទ្ធភាពប្រើប្រាស់ធម្មពលអគ្គិសនីនៅតាមតំបន់ដាច់ស្រយាលនិងបង្កើនការទុកចិត្តទៅលើការផ្គត់ផ្គង់ធម្មពលឯកអគ្គរដ្ឋទូតអាល្លឺម៉ង់លោក Ingo Kasten ត្រូវបានស្រង់ប្រសាសន៍ក្នុងសេចក្តីប្រកាសតាមនេះដើមថាការទទួលបានធម្មពលដែលអាចទុកចិត្តបាននិងដែលសមស្របទៅនឹងបរិស្ថានជាយន្តការអូសទាញការអភិវឌ្ឍនានាឲ្យកើតមានឡើងក្នុងពេលអនាគតនិងជួយបង្កើនការវិនិយោគនានាក្នុងប្រទេសលោកបានថ្លែងបន្តតាមន័យដើមថាហេដ្ឋារចនាសម្ព័ន្ធបណ្ដាញអគ្គិសនីដែលមានប្រសិទ្ធភាពខ្ពស់ជាជម្រើសដ៏ល្អចំពោះភពផែនដីនិងប្រជាជនពីព្រោះវាបានជួយបង្កើនការសន្សំសំចៃធម្មពលនិងបង្កើនលទ្ធភាពទទួលបានធម្មពលអគ្គិសនីប្រើប្រាស់តាមទីជនបទដាច់ស្រយាលព្រមទាំងអាចកាត់បន្ថយការចំណាយលើពន្ធប្រព័ន្ធបណ្ដាញចែកចាយដ៏រឹងមាំគឺជាគ្រឹះសម្រាប់ឈានទៅដល់ការវិនិយោគទុនផ្នែកធម្មពលពន្លឺព្រះអាទិត្យដែលជាធម្មពលដ៏មានសក្តានុពលធំធេងក្នុងប្រទេសកម្ពុជាសេចក្តីប្រកាសរបស់ស្ថានទូតអាល្លឺម៉ង់បានលើកឡើងផងដែរថាឥណទានចំនួនប្រមាណ34លានដុល្លារនោះនឹងត្រូវប្រើប្រាស់ដោយអគ្គិសនីកម្ពុជាដើម្បីធ្វើឲ្យប្រសើរឡើងនៃលទ្ធភាពបណ្ដាញចែកចាយធម្មពលនិងកាត់បន្ថយការសាយភាយនិងការបាត់បង់ធម្មពលផងដែរសម្រាប់បណ្ដាញចែកចាយនៅតាមទីជនបទប្រទេសកម្ពុជាសេចក្តីប្រកាសដដែលក៏សង្ឃឹមថាថវិកាទាំងនោះនឹងរួមចំណែកជួយប្រទេសកម្ពុជាសម្រេចគោលដៅក្នុងការកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់ VOA មិនទាន់អាចសុំការអធិប្បាយពីលោកកៅរតនៈអគ្គនាយកអគ្គិសនីកម្ពុជាបាននៅឡើយទេនៅថ្ងៃប្រហ័សនេះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាស្វាគមន៍ចំពោះការផ្ដល់ប្រាក់កម្ចីដោយរដ្ឋាភិបាលប្រទេសអាល្លឺម៉ង់លោកមានប្រសាសន៍ថាទីមួយជាងថាតែពីការស្វាគមន៍ហើយនឹងផ្ដល់គុណដល់អាល្លឺម៉ង់តែគាត់យកចិត្តទុកដាក់ពីជនបទដើម្បីបំដងរបស់រដ្ឋាភិបាលកម្ពុជាក៏ដូចជាគោលការណ៍នយោបាយរបស់ពីរដ្ឋាភិបាលកម្ពុជាគឺអភិវឌ្ឍពីជនបទមកដល់ទីក្រុងពង្រីកពីទីក្រុងសម្រាប់ឲ្យចាប់ដៃនៅជនបទដូចតែកម្លាំងធម្មពលនឹងក៏ដែលគម្រោងផ្សេងហ្នឹងទៅឲ្យប្រជាពលរដ្ឋឲ្យគ្រប់ទិសទីទៅទទួលបានធម្មពលរបស់ឲ្យជាគម្រោងរបស់រដ្ឋាភិបាលប្រទេសកម្ពុជាដែលជាប្រទេសកំពុងអភិវឌ្ឍត្រូវគេជឿថាបានពឹងផ្អែកខ្លាំងទៅលើការផ្គត់ផ្គង់អគ្គិសនីពីប្រទេសក្បែរខាងដោយសារកង្វះការផ្គត់ផ្គង់អគ្គិសនីក្នុងស្រុករដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីនិងរោងចក្រផលិតអគ្គិសនីដើរដោយធ្យូងថ្មនៅតាមខេត្តនានាក្នុងប្រទេសកម្ពុជារួមមានខេត្តកំពតកោះកុងស្ទឹងត្រែងនិងខេត្តប្រសិទ្ធអនុរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOAអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់លោកប្រធានាធិបតី Donald Trump ថ្លែងថាអាមេរិកកំពុងឈានទៅដល់កិច្ចព្រមព្រៀងជាមួយនឹងចិនទៅលើបញ្ហាពន្ធខណៈពេលដែលលោកកំពុងធ្វើដំណើរឆ្ពោះទៅកាន់កិច្ចប្រជុំ G20 ដើម្បីចូលរួមពិភាក្សាជាមួយមេដឹកនាំប្រទេសចិនលោក Xi Jinping ដើម្បីបន្ធូរបន្ថយភាពតានតឹងខាងផ្នែកពាណិជ្ជកម្មលោក Trump បានបន្ថែមការពីថ្ងៃប្រហ័សថា ខ្ញុំ មិន ដឹង ថា ខ្ញុំ ចង់ ធ្វើ វា ដែរ ឬ ទេ ហើយ ខ្ញុំ ចូល ចិត្ត ការ ព្រម ព្រៀង ដែល យើង មាន នៅ ក្នុង ពេល ឥឡូវ នេះ លោក បាន ថ្លែង យ៉ាង ដូច នេះ ទៅ កាន់ អ្នក សារ ព័ត៌មាន នៅ ក្នុង សេតវិមាន មិន នឹង លោក ចាក់ ចេញ ដំណើរ ទៅ កាន់ ទី ក្រុង Buenos Aires នៅ ក្នុង ប្រទេស អាហ្សង់ទីន លោក ប្រធានាធិបតី បាន ថ្លែង ថា អ្វី ដែល យើង មាន នៅ ក្នុង ពេល ឥឡូវ នេះ គឺ ថា ប្រាក់ រាប់សិប ពាន់ លាន ដុល្លារ កំពុង តែ រត់ មករក អាមេរិក តាម រយៈ ពន្ធ ដូច្នេះ ខ្ញុំ ចង់ ប្រាប់ អ្នក ថា ខ្ញុំ គិត ថា ចិន នឹង ធ្វើ ការ ចរចា ខ្ញុំ បើក ទូលាយ ចំពោះ ការ ចរចាគណៈដែលលោកប្រធានាធិបតី Donald Trump ត្រៀមលក្ខណៈដើម្បីចូលរួមជាថ្មីម្ដងទៀតនៅលើវេទិកាពិភពលោកនៅក្នុងកិច្ចប្រជុំកម្ពុជា G20 នៅក្នុងប្រទេសអាហ្សង់ទីនក្រុមសម្ព័ន្ធមិត្តក៏ដូចជាក្រុមបច្ចាមិត្តនឹងពិចារណាយ៉ាងដិតដល់ទៅលើបញ្ហាប្រឈមក្នុងស្រុកថ្មីរបស់លោកប្រធានាធិបតី Donald Trump នៅឆ្នាំខាងមុខបញ្ហាប្រឈមទាំងនោះរួមបញ្ចូលការគ្រប់គ្រងនៅក្នុងរដ្ឋសភារបស់គណៈបកប្រជាធិបតេយ្យការស៊ើបអង្កេតនានានិងការរងចាំឲ្យមានការស៊ើបអង្កេតទៅលើការលូកដៃរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតដែលដឹកនាំដោយទីប្រឹក្សាពិសេសលោក Robert Mueller ឈានដល់ទីបញ្ចប់ទោះជាយ៉ាងនេះក្តីរឿងដែលសំខាន់ជាងគេរបស់លោក Trump គឺការជាប់ឆ្នោតម្ដងទៀតនៅក្នុងឆ្នាំ2020លោក Trump បានឲ្យតម្រុយខ្លះៗថាសំទោសលោក Trump បានឲ្យតម្រុយខ្លះៗគណៈដែលយុទ្ធសាស្ត្ររបស់លោកផ្ដោតទៅលើការជាប់ឆ្នោតម្ដងទៀតនៅក្នុងអំឡុងពេលយុទ្ធនាការនាពេលថ្មីៗរបស់លោកដើម្បីគ្រប់គ្រងអ្នកស្រី Cindy Hyde-Smith ដែលទើបតែជាប់ឆ្នោតធ្វើជាសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋជាថ្មីម្ដងទៀតក្រុមពួកស្ត្រីខាងគណៈបកប្រជាធិបតេយ្យជាច្រើនរបស់សហរដ្ឋអាមេរិករួមមានលោកស្រី Kamala Harris សមាជិកព្រឹទ្ធសភារដ្ឋ California លោកស្រី Elizabeth Warren សមាជិកព្រឹទ្ធសភារដ្ឋ Massachusetts លោកស្រី Kirsten Gillibrand សមាជិកព្រឹទ្ធសភារដ្ឋ New York ហើយអាចលោកស្រី Hillary Clinton ដែលជាបេក្ខជនប្រធានាធិបតីឆ្នាំ2016ជាអ្នកប្រកួតប្រជែងដ៏ខ្លាំងនៅក្នុងការបោះឆ្នោតប្រធានាធិបតីឆ្នាំ2020ក៏ប៉ុន្តែការនេះអាចក្លាយជាការប្រកួតប្រជែងដ៏តឹងតែងមួយសម្រាប់ពួកគេជាងសមភាគីខាងបុរសការសិក្សាថ្មីមួយដោយពួកអ្នកជំនាញពីបញ្ហាចិននៅក្នុងសហរដ្ឋអាមេរិកបានសន្និដ្ឋានថារដ្ឋាភិបាលក្រុងប៉េកាំងកំពុងធ្វើសកម្មភាពកាន់តែកក្លឿនឡើងដើម្បីឲ្យមានឥទ្ធិពលទៅលើពួកអ្នកនយោបាយសាស្ត្រាចារ្យសាកលវិទ្យាល័យនិងនិស្សិតនិងនាយកប្រតិបត្តិក្រុមហ៊ុននៅក្នុងសហរដ្ឋអាមេរិកកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer